បងប្អូនត្រូវចូលនៅលើ layer លេខ1បាទចូលនៅលើ layer លេខ1ដែលមានពណ៌ខ្មៅបន្ទាប់មកបងប្អូនត្រូវជ្រើសរើសយក brush tool ណា brush tool ចុចលើ brush tool ហើយយើងយកចុចមកស្ដាំលើ brush tool យកពាក្យថាយកឧបករណ៍មួយឈ្មោះថា brush tool ដែលនៅលើគេបំផុតបន្ទាប់មកយើងត្រូវចូលទៅលើ window បាទហើយចូលទៅកាន់ brush preset អញ្ចឹងត្រង់ចំណុចនេះបងប្អូនត្រូវចងចាំថាយើងយកលក្ខណៈច្បាស់បាទយកលក្ខណៈ hand round បាទយើងចុចយកកន្លែងនេះដល់ចុចមកឆ្វេង2ដងបាទមកឆ្វេង2ដងលេខត្រង់កន្លែងនេះគឺមានការផ្លាស់ប្ដូររហូតបងប្អូនមិនចាំលេខ hand round របស់យើងទេគឺយើងមើលកន្លែងណាឲ្យតែច្បាស់យើងយកមួយនឹងបាទ hand round ហើយយើងចុចពាក្យ OK តមកបងប្អូនត្រឡប់មក tab ខាងលើវិញគឺមាន brush tool ហើយនិង brush preset អញ្ចឹងបងប្អូនចុចនៅលើ brush អញ្ចឹងតទៅនេះបងប្អូនទៅដាក់សញ្ញា tick ឲ្យដូចជាមេរៀនដែលលោកគ្រូបានប្រាប់អញ្ចឹងមេរៀនលោកគ្រូដាក់សញ្ញា tick ប៉ុណ្ណាអញ្ចឹងអ្នកនរគ្នាត្រូវដាក់សញ្ញា tick ប៉ុណ្ណឹងបាទនៅក្នុងប្រអប់នេះបាទដាក់សញ្ញា tick ប៉ុណ្ណឹងតាមគេទី1យើងត្រូវដាក់សញ្ញា tick នៅត្រង់ពាក្យថា sharp dynamic បាទហើយអ្នកនរគ្នាត្រូវចូលទៅក្នុងដាក់សញ្ញា tick បានហើយត្រូវចូលទៅក្នុងចុចនៅលើពាក្យ sharp dynamic ទៀតបើសិនជាត្រង់ចំណុចកន្លែង size jitter នេះលេខ0អញ្ចឹងបងប្អូនត្រូវអុសចំណុចនេះទៅកាន់លេខ 100% បាទអុសឲ្យដល់ 100% ហើយតបមកយើងមកដាក់សញ្ញា tick នៅ scattering បាទ scattering មួយទៀតអញ្ចឹងយើងចុចនៅលើពាក្យ scattering ទៀតបាទពាក្យ scattering បើសិនជាលេខកន្លែងនេះមកលេខ0បាទអញ្ចឹងវាអត់ជាលក្ខណៈបែកខ្ចាយទេអញ្ចឹងបងប្អូនត្រូវអុសកន្លែងសញ្ញាបាទប៊ូតុងមួយនេះសញ្ញាអុសនេះ scatter នេះទៅលេខ 1000% បាទទៅលេខ 1000% បាទអញ្ចឹងយើងសង្កេតមើលលក្ខណៈក្នុងចំណុចនេះឃើញមានរង្វង់មូលធំហើយរង្វង់មូលទូចរង្វង់មូលទូចធំលាយគ្នាដោយសារយើងបានបដូរកន្លែង sharp dynamic sharp dynamic បើសិនជាយើងមិនអុសទៅ 100% ទេវានឹងធំទាំងអស់បាទឃើញទេអញ្ចឹងអត់ទៅស្អាតទេអញ្ចឹងលក្ខណៈបែកខ្ចាយគឺមានតូចផងធំផងបាទលាយគ្នាបានស្អាតបាទអញ្ចឹងយើងអុសទៅឲ្យកាន់ដល់កាន់លេខ 100 អញ្ចឹងលក្ខណៈបែកខ្ចាយមានតូចផងធំផងចប់ចំណុចនេះហើយលក្ខណៈ smoothing នេះដើម្បីលក្ខណៈយើងមើលទៅ smooth ល្អស្មើល្អយើងត្រូវដាក់សញ្ញា tick នៅកន្លែង smooth អញ្ចឹងអ្វីដែលយើងត្រូវដាក់សញ្ញា tick នៅ option 3នេះគឺមាន sharp dynamic មាន scattering ហើយនិងមាន smoothing បាទsmoothing នេះយើងមិនបាច់ចូលទៅក្នុងទេគឺចូលឲ្យបានទេយើងគ្រាន់ដាក់សញ្ញា tick ទៅបានហើយបាទតបមកត្រង់កន្លែងនេះយើងដាក់បានហើយមានន័យថាវា record មានថាវាថតជាប់ហើយយើងមិនបាច់ចុច OK ឬក៏ចុចអីទៀតទេគឺអត់មានប៊ូតុង OK ទេគឺគេសញ្ញាខ្វែងមានថាយើងបានសម្រេចហើយបាទចុចសញ្ញាខ្វែងបិទ